me, right? Yeah. Bong Phan. I'm here, Alex. Yeah, Alex, yeah, Alex, yeah, okay. ឃើញហ្នឹងនេះខ្ញុំម៉ារឌីបាទយើងថ្ងៃនេះក្រុមប្រមាញ់ពិភពជីវៈចម្រុះកម្ពុជានិងសមាជិកផ្សេងផ្សេងទៀតទៅសៀមរាបបាទដើម្បីថតការអ៊ីកណុកនឹងកណាចឹងប៉ុន្តែខែនេះគឺខែ9ជាខែភ្លៀងអញ្ចឹងអូខេមើលខាងក្រៅទៅវាសិតតែភ្លៀងបាទភ្លៀងយ៉ាប់ប្រោយអញ្ចឹងមិនដឹងថាយ៉ាងម៉េចទេប៉ុន្តែយើងត្រូវទៅហើយបានណាត់គ្នាហើយអញ្ចឹងឥឡូវឡានយើងថ្ងៃនេះចេញទៅតែជាជើងទី2ហើយជើងទី2នេះគឺមានអឺឡានរបស់ផិនមួយខ្ញុំនេះហើយឡានបងលីអូហើយនិងឡានសិទ្ធិមួយទៀតតាមសមមិញនឹងងាកថ្ងៃសុកហ្នឹងគឺអឺអឹមភីបងវរិនអឺមកនេះយើងមកចំនួនទៀតចេញទៅអស់ហើយអញ្ចឹងបានថតខ្លះហើយពួកមិញស្បៃបាទយើងមានពេលអញ្ចឹងយើងចេញទៅថ្ងៃទី2នៃថ្ងៃអ៊ីកណុកចឹង21 22 23អញ្ចឹងថ្ងៃនេះគឺថ្ងៃ22បានពួកយើងចេញទៅដោយសារយើងកវល់ការងារគ្រួសារផងការងារផងចឹងអ្នកទៅហ៊ុនគាត់ប្រាប់ហើយថាស្បៃហើយក៏យើងមិនដឹងមិនដែរអ្នកទៅក្រោយនេះបាទចឹងសង្ឃឹមសល់ពីព្រឹកទៀតចឹងយើងនឹងថតស្អែកថ្ងៃ22ហើយនឹង23ព្រឹកចឹងសង្ឃឹមថាយើងបានខ្លះបើបានបានគឺយើងថតសត្វផងបាទអូខេតោះមើលតាមផ្លឹកហើយព្រះអាទិត្យចូលចាំក្រុមបារមីទៅដល់អូខេអូខេប្រហែលយើងព្រះទឹកចាំជួយដល់ក្រុមសំណាងទៅអូខេអូខេ see you there បាទបងប្អូនគាត់ទៅបើកក្បាលវីដេអូមកបាទទឹកបញ្ញាវិញនេះមកដល់សៀមរាបឥឡូវដល់បាខងម៉ោង6កន្លះចឹងស្វាគមន៍ដោយទឹកភ្លៀងបាទសូមអញ្ជើញអ៊ីកណុកស្អែកយ៉ាងម៉េចមកទេយើងថ្ងៃទី2ថ្ងៃទី3ចឹងខ្ញុំអើយខ្ញុំឆ្នាំទៅមួយក៏អញ្ចឹងឆ្នាំនេះទៀតហើយមិនមកទេឃើញមកបាទឥឡូវភ្លៀងបាទភ្លៀងបណ្ដាលក៏ញ៉ាំបណ្ដាលដែរបាទអញ្ចឹងឥឡូវនេះជុំគ្នាបានប្រហែលនេះហើយអភីវុតមកអូខេណត់យើងមានជួយតិចបាទឆ្ងាញ់តិចបាទអញ្ចឹងទៅហូបអស់ហើយបាទនេះកន្លែងនេះហាងហាងបិទភ័ក្រភិនលោវត្តលោបងញ៉ែបានអីខ្លះថ្ងៃហ្នឹងអូខ្លះបាទតែទឹកជាប់ប្រព័ន្ធអូខេតែមើលស្អែកអភីបានប្រហោះឲ្យខ្លះមិញអភីបានអីខ្លះហ៎បានប្រសាទគេហូបបានបាទអញ្ចឹងខ្ញុំសុំហូបដែរយើងប្រឹងខ្លាំងឡើងកូនកូនប្រៃដែរសុខភាពបាទអូស៊ីមីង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 វ៉ាវមកអូខេបងប្អូនថ្ងៃថ្ងៃទី22ព្រលឹមម៉ោង5ថា5ចុះងឹតឆឹងបាទមានតែភ្លៀងអញ្ចឹងពួកយើងក្រុមជីវៈចម្រុះបានស្លៀកពាក់យ៉ាងស្អាតដើម្បីថតរូបបាទថតរូបនេះទេបាទថតរូប
អាអនុសាវរីយ៍នៅបង្គោបាទបើសង្ឃឹមរឿងសាន់រាយអីហ្នឹងបាទអ៊ីកេណុកហ្នឹងបាទស្ពៃហីបាទអូខេថ្ងៃទី2សម្រាប់អ៊ីកេណុកថ្ងៃនេះខែ9 2024អញ្ចឹងប្រហែលជាមើលមេទៅយ៉ាប់ហើយអញ្ចឹងអូខេប្រហែលហោះ drone នៅទីទួចសារយើងសុំច្បាប់បានណាណាអញ្ចឹងអូខេចាំឲ្យអាចមើលរូប drone លេងទៅណាអត់មានរូបវាលយទេអូខេអញ្ចឹងក្នុងឡាននេះគឺមាន Alex Arek Yeah say good morning good morning okay and បង Phan driver and we done going to the inside the Angkor Wat area no, but yeah we just stay outside together and use the drone. The long lens yeah telephoto lens from the outside so okay check it out the rainy season equinox photo yeah let's go hello from my dear to okay well let's turn on the app and clear ba đỡ mong xem cái lách tin đã rồi mình rách rách Alright, alright. Yeah. Yeah. Let's so, Equinox, Equinox, coming. Sunrise, yeah, coming. Stay outside. Stay outside. Outside more expensive. For me and Bong Phan to go a little bit inside, but not completely in the temporary. So, okay, this is my bag. I got two bags. One for. A705 and another lens and the back with the A1 and 600 G Master so okay let hunt the equinox rainy season okay let's do it គេជួបបងភិរមអត់បានគុំទេបាទមកកូនបាទប្រមោលហើយបាទទុតិកអីបាទថតឯថតប្លុកឯនេះហ่ะអុយខ្ញុំដឹងតែមេអត់ស្រួលសួស្តីបងបាទថ្ងៃហ្នឹងបងថ្ងៃហ្នឹងបងអារិក It's good បាទ Up there It's calling អូខេឥឡូវលឺសាត់ហើយនេះបាទទីទៀតប្រម៉ាញ់ហ្នឹងបាទ
ជិលប្រម៉ាញ់លោកខែព្រាប់ទៅទេអាប៉ាញ់ខ្វាក់ហ្នឹងនេះអូនដាក់អាទៅស្ដីស្រាប់មកមកបាទមៀម maybe មៀមយេ maybe មៀមមៀមមៀមម៉ាំម៉ាំនឹងលឿនសាប់បាទអត់បានថតអីយើងថតវីដេអូលេងបាទមិនខាត់នេះចាស់នេះច្រើនណាបងប្អូនជាជនមកមកថាភីអ៊ំផតទេបាទញុយចិត្តបងច្រើនដែរពីថ្ងៃល្អមែនទែនបាទម្ល៉េះនេះក៏ល្អដែរបាទតែពួកគាត់បានឃើញអត់ខ្ញុំដែរអូខេបាទនៅដល់ម៉ោងនិយាយថាស្ពៃបាទបាទអេមើលរូប drone នេះអត់បានគោពីស្លឹកដែរស្ពៃហើយនៅដាក់តោគ្នាយើងវិញនិយាយស្ដាប់ទៅអត់មើលកាមេរ៉ាអឺចាំអូខេអញ្ចឹងនេះខ្ញុំថត vlog ជាមួយនឹង ZV E10 Mark II បាទកាមេរ៉ាថ្មី Mark II អញ្ចឹងតាមទើប vlog មួយវាតែម្ដងយើងក៏រៀបចំអីវ៉ាន់សម្រាប់ចេញទៅ birthing ហ្នឹងបាទអស់ហើយចាប់ហើយហើយនឹងប្រគុណដល់នឹងកូនមកណាបាទតាំងពីព្រលប់ទាំងយប់បាទមានឃើញអីទេបាទគេនេះមកមុខអ្នកស្ពៃស្ពៃទីទៀតយើងទៅបេតឌីងហ្មងបានពីហ្នឹងកូនណាបាទអស់ហើយហើយជំនាន់ថ្មីហើយបងដល់ទៅរូនណអ៊ីគាត់នៅរំនោះរំមុខហ្វ្រេមនឹងរហូតបាទ
ដឹងមកទេគេអូ my god គាត់ឃើញកាមេរ៉ាយើងរួមយកប្រហើយអូខេតើឡាញ់ទូកហ៎អញ្ចឹងតោះជីទូកម្ដង